សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំមកនិយាយបន្តិចរឿងដែលវីដេអូខ្ញុំបែកធ្លាយហ្នឹងហើយវាមិនមែនជាការពិតទេហើយសម្រាប់អ្នកដែលយករូបខ្ញុំផុសទៅកាត់តជាមួយនឹងវីដេអូរឿងសិចថ្ងៃស្អែកខ្ញុំនឹងទៅប្តឹងហើយមួយទៀតសម្រាប់ដែលអ្នកអលក្ខណៈថាបានមើលវីដេអូដែលគេផ្ញើវីដេអូឲ្យមើលអ្នកនរគ្នាមើលហើយអ្នកនរគ្នាមានសម្គាល់អីអត់គឺត្រង់សាក់វាស្តៀងមែនសាក់ម្នាក់ស្រីហ្នឹងគឺនៅកន្លែងហ្នឹងមែនប៉ុន្តែអត់ដូចខ្ញុំទេ សាក់គេមានអក្សរតែមួយជួរទេហើយរូបកន្លែងនេះគឺជារូបផ្កាមិនមែនរូបមេបាយទេហើយមួយទៀតគឺសាក់នៅកន្លែងដៃគឺខ្ញុំអត់មានទេហ្នឹងហើយអ្នកមួយចំនួនបានមើលវីដេអូហើយនៅតែចេញមកភ្លើអត់ដឹងអីនៅថានៅតែមកនិយាយថាវាជារឿងពិតវាគឺជាវីដេអូរបស់ខ្ញុំមែនខ្ញុំឆ្ងល់អ្នកនរគ្នាមើលហើយអ្នកនរគ្នាមានយកខួខួនេះគិតអត់មានខួគិតអត់ហ៎ មុននឹងមកនិយាយថាឲ្យគេមុននឹងផុសច្បាស់លាស់នៅច្បាស់ថាគេនៅហើយខ្ញុំចង់សួរទៅអ្នកផុសថាចេះគិតស្អីយករូបគេមកផុសហ្នឹងយកមកកាត់តយកមកកាត់តជាមួយវីដេអូរឿងសិចហ្នឹងហាឥឡូវហ្នឹងធ្វើអីអីណាចាប់ផ្ដើមភ័យខ្លួនដល់ពេលខ្ញុំតាំង story និយាយថាស្អែកហ្នឹងខ្ញុំនឹងទៅប្តឹងឥឡូវហ្នឹងភ័យខ្លួនគឺចាប់ផ្ដើមអឺលុបរូប profile ចេញហើយលុបវីដេអូដែលផុសនឹងចេញទៀតហើយភ័យទៅអីហា ខ្លួនឯងដែលប្រព្រឹត្តខ្លួនឯងភ័យទៅអីខ្ញុំសួរអ្វីដែលខ្ញុំនេះជាពិសេសមួយទៀតខ្ញុំស្អប់ទៅលើមនុស្សមួយចំនួនដែលមើលវីដេអូបានមើលវីដេអូហើយនៅមកនិយាយថាជាខ្ញុំទៀតសិតអីណាចូល comment អអូនឯងតើបានមើលវីដេអូបានភ្លឺភ្នែកអញឆ្ងល់ថ្ងៃបានមើលវីដេអូហើយថ្ងៃអត់មានបើកភ្នែកមើលទេមែនហ៎ថាវាដូចគ្នាអត់ថាវាជាអញមែនអត់ គឺថ្ងៃបានមើលវីដេអូអីទៅចេញមកភ្លើភ្លើហើយមួយទៀតស្អីគេចូលទៅ comment ក្នុង TikTok ខ្ញុំផង page ខ្ញុំផង Facebook ខ្ញុំផងវីដេអូល្អមើលណាស់អូនសុំភាកតសួរថាខ្ញុំចង់សួរទៅកាន់អ្នកដែលបានមើលវីដេអូហ្នឹងថាបានមើលហើយមិនភ្នែកនេះមិនមិនមើលច្បាស់ថាជាខ្ញុំមែនអត់មុននឹងយកមកនិយាយមុននឹងយកមកសួរអាហ្នឹងខ្ញុំនិយាយដែរទៅកាន់អ្នកដែលបានមើលវីដេអូហើយ ខ្ញុំចង់បញ្ជាក់ប្រាប់ថាម្នាក់ស្រីនៅក្នុងវីដេអូបែកធ្លាយវីដេអូរឿងសិចហ្នឹងមិនមែនជាខ្ញុំទេហើយចំពោះអ្នកដែលអត់បានមើលវីដេអូអាហ្នឹងខ្ញុំអត់ថាអីទេខ្ញុំនិយាយតែអ្នកដែលបានមើលវីដេអូហើយនៅធ្វើចរិតឆ្កែចរិតរកកផែលមកថាឲ្យខ្ញុំទៀតអាហ្នឹងខ្ញុំពិតជាទទួលយកអត់បានពិតពិតហើយភាកច្រើនគេឲ្យខ្ញុំទៅប្តឹងហ្នឹងហើយថ្ងៃស្អែកខ្ញុំនឹងទៅប្តឹងវារឿងចឹងចឹងវាអាចកើតឡើងមកលើខ្ញុំបានទេព្រោះមនុស្សខ្ញុំល្អ នៅខ្ញុំស្លៀកពាក់សិចស៊ីមែនប៉ុន្តែខ្ញុំមិនទៅធ្វើរឿងចឹងចឹងទេវាអាចកើតឡើងមកលើខ្ញុំបានខ្ញុំជឿជាក់លើខ្លួនឯង100%ថាខ្ញុំមិនមែនជាមនុស្សដែលបែបហ្នឹងអ្វីដែលសំខាន់ខ្ញុំពិបាកចិត្តថងថាគេមើលវីដេអូហ្នឹងហើយគេយល់ច្រឡំមកលើខ្ញុំគ្រប់គ្នាគេថាជាខ្ញុំគ្រប់គ្នាត្រង់ហ្នឹងហើយតែខ្ញុំចង់ចេញវីដេអូមួយហ្នឹងផ្ដាំទៅអ្នកទាំងអស់គ្នាថា វីដេអូហ្នឹងក្នុងវីដេអូរឿងសិចហ្នឹងមិនមែនជាខ្ញុំទេសូមអ្នកទាំងអស់គ្នាមើលឲ្យបានច្បាស់ហើយអ្នកផុសអ្នកដែលផុសវីដេអូហ្នឹងត្រៀមខ្លួនត្រៀមខ្លួនមកប្រឈមមុខមួយខ្ញុំឲ្យហើយទៅព្រោះស្អែកខ្ញុំនឹងទៅប្តឹងអ្នកដែលផុសទាំងប្រមាណណាខ្ញុំមិនមែនប្តឹងតែម្នាក់ខ្ញុំប្តឹងទាំងអស់អ្នកដែលផុសហ្នឹងហើយអ្នកគ្នាវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេbye bye ហើយឈប់យល់ច្រឡំមកលើខ្ញុំទៀត OK សង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់បើនិយាយប៉ុណ្ណឹងហើយនៅតែអត់យល់ទៀតបកស្រាយប៉ុណ្ណឹងហើយនៅតែអត់យល់ទៀតអាហ្នឹងខ្ញុំមិនដឹងថាអ្នកទាំងអស់គ្នាហ្នឹងគឺជាស្អីទេខ្ញុំមិនដឹងថាអ្នកទាំងអស់គ្នាហ្នឹងរាល់ថ្ងៃហ្នឹងមិននៅមានខួរអត់អញ្ចឹងណា។